គល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចរដីRadiบีเจงสกอสซอรัชมาឈាមទានេះឈាមទាយើងតែយើងអាចយកពីទាមកតែឥឡូវយើងរួចរាល់ហើយឥឡូវយើងមកភ្លក់ទាំងអស់គ្នាទំនងមែនទេឆ្ងាញ់មែនទេ
Bye-bye.